ថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំសូមយកឱកាសនេះដើម្បីនិយាយបន្តិចបន្តពីកោតសរសើរជាមួយនឹងវឌ្ឍនភាពនៃសកលវិទ្យាល័យជាតិគ្រប់គ្រងថានៅសកលវិទ្យាល័យឯកទេសកម្ពុជាដែលអាដាមស្រាវសង្ឃឹមបានធ្វើរបាយការណ៍នឹងការឃើញជាក់ស្ដែងនៅទីនេះជាមួយនឹងការកោតសរសើរនិងស្វាគមន៍ចំពោះជ័យលាភីដែលទទួលបានសញ្ញាបត្រនៅថ្ងៃនេះនិងជំរុញឲ្យមានការខិតខំបន្តខ្ញុំប្រកាសណាខ្ញុំសូមយកឱកាសនេះដើម្បីចែកលើកចំណុចមួយចំនួនដើម្បីយកមកនិយាយនៅទីនេះដំបូងយើងគួរតែរំខ្ញើទៅដល់កីឡាករកីឡាការិនីរបស់យើងដែលបានប្រកួតប្រកបដោយជោគជ័យនៅស៊ីហ្គេមលើកទី30ដែលនឹងត្រូវបញ្ចប់នៅថ្ងៃនេះហើយដែលលើកនេះអាចចាត់ទុកថាជារយៈពេលដែលយើងទទួលមេដាយច្រើនបំផុតរហូតដល់46គ្រឿងទាំងមាសទាំងប្រាក់និងទាំងសំរឹទ្ធពិតមែនហើយម្សិលមិញនេះម្សិលមិញខ្ញុំចូលទៅក្នុងផេកឬក៏ Facebook របស់ក្មួយណាស្អីដែលពេលនាំទីអត់ចូលមកគ្រប់បាទពេក90ផេកប៉ុន្តែចូលទៅនោះវាមិនឃើញព្រោះឃើញថ្មីថ្មីបានណាបានថាសុខភេងបានប្រខុសក្នុង Facebook របស់ខ្លួនថាអ្វីជាកំហុសរបស់ខ្ញុំអ្វីជាកំហុសរបស់ខ្ញុំចឹងខ្ញុំចង់ចូលទៅក្នុង Facebook នោះដើម្បីធ្វើ comment ថាកំហុសធ្លាក់ទឹកចិត្តឲ្យសោះព្រោះយើងពិនិត្យមើលជាប្រវត្តិសាស្ត្រហើយដែលកម្ពុជាបានឆ្លងចូលមកវគ្គប្រែពាក់កណ្ដាលប្រែប្រត់និងប្រែប្រត់ពីម្សិលមិញអានេះជាប្រវត្តិរបស់វាអញ្ចឹងហើយអ្នកដែលនាំទៅដល់អាវៈបាល់ពីនេះនេះក៏បង្កើតព្រឹត្តិការណ៍ដោយ90ភេងដែរហើយមួយក្របនេះគឺជាមួយក្របអស្ចារ្យណាស់នៅក្នុងពេលដែលតាត់បាល់ព្រីគីគឺគោលខាងនោះរួមចាំនៅខាងនោះទេប៉ុន្តែនេះគាត់កោកមកអាមុំ90នេះចាំតែចាប់តាប៉ុន្តែយើងពិនិត្យមើលមិនមែនក្រាន់តែ90ភេងតាត់បញ្ចូលទេស្ដេចបាល់របស់អង់គ្លេសបេកខាំនៅចាំនេះតាត់បាល់មិនមែនត្រឹមតែមិនត្រូវអាហ្វូតូអាបកូលទេតាត់ខុសបាល់ធ្លាក់ទៅឯណានោះហើយអ្នកដែលគេចាប់បាល់បាននោះគេយកទៅលក់ដេញថ្លៃទៀតអញ្ចឹងកុំធ្លាក់ទឹកចិត្តទម្រង់លេងបាល់របស់យើងគឺល្អទោះបីថាចាញ់ក៏ចាញ់អស់ចិត្តដែរបាល់វាមានតែ2ទេដល់កន្លែងហ្នឹងណាអាពេលដែលតាត់ជ្រុះមានស្មើប៉ុន្តែដល់តាត់ពាក់កណ្ដាលប្រែកប្រត់និងប្រែកប្រត់អត់មានរបស់ដែលហៅថាស្មើទេត
ទៅតែឈ្នះបើយើងមិនឈ្នះគេឈ្នះតែប៉ុណ្ណឹងគឺវារឿងតែប៉ុណ្ណឹងណាប៉ុន្តែទម្រង់លេងថើខ្ញុំសប្បាយចិត្តណាដោយសារតែនៅក្នុងវត្តបទុមនេះខាងខងវារៀបចំជួយសាលាក្រុងជាមួយសាលាក្រុងហើយដាក់សម្រាប់ការមើលបាល់ទាត់ប្រជាជនមើលហើយបើទោះបីថាក្រុមកីឡាខ្លួនរាចាញ់ក៏ដោយប្រកួតចាញ់ក៏ដោយក៏ប៉ុន្តែអ្នកមើលរបស់យើងនៅតែមានការលើកទឹកចិត្តដូច្នេះខ្ញុំសង្ឃឹមខ្ញុំកណាខ្ញុំសង្ឃឹមថាវិស័យកីឡារបស់យើងនឹងคล้ายទៅជាចរន្តចលនាជាតិមួយដ៏ធំដើម្បីបង្កើតឱកាសសម្រាប់យើងសម្រាប់សុខភាពប្រជាពលរដ្ឋរបស់យើងហើយយើងត្រូវថាចេះកីឡាមួយយ៉ាងតិចសម្រាប់ការវឹកហាត់ឲ្យមានការលេងកីឡាហើយការលេងកីឡាគឺជាបញ្ហាសុខភាពរបស់ប្រជាជនរបស់ប្រជាជនយើងនៅសល់មួយស៊ីហ្គេមទៀតដែលធ្វើនៅវៀតណាមឆ្នាំ2021ហើយពេលនោះសមត្ថភាពកីឡារបស់យើងនឹងកើនឡើងថែមទៀតបន្តទៅបានដល់ឆ្នាំ2023យើងធ្វើម្ចាស់ផ្ទះម្ដងហើយខ្ញុំសង្ឃឹមថាឆ្នាំ2023ខ្ញុំអត់តន់ទៅណាទេ2023ទៅធ្វើខែ5ខែ7បានបោះឆ្នោតអញ្ចឹងទេដាច់ខាតគឺវត្តមានហ៊ុនសែនទៅគេហៅថាប្រកាសបើកស៊ីហ្គេមអាហ្នឹងគឺវាច្បាស់អញ្ចឹងវាណាកុំស្អីឯណា9វិច្ឆិកាចាប់ហ៊ុនសែនឥឡូវដល់9ធ្នូហើយនៅនេះអ្ហ11ធ្នូហើយហើយមកចាប់ឲ្យលេងលេងវិញណាបើថាក្បាលឯងមិនប៉ាន់ដៃទេកុំធ្វើសារនយោបាយអីដូចជាខូខើពេកហ្នឹងវិញណាយើងខ្ញុំចង់និយាយអំពីបញ្ហាស៊ីហ្គេមណាហើយការប្រកួតនោះបើទោះបីថាមេដាយមាសតិចច្រើនអីយ៉ាងម៉េចប៉ុន្តែគឺជាការប្រកួតមួយដែលយើងលើកនេះយើងចូលរួមអតកអ្នកដែលទៅចូលរួមច្រើនរាប់ទាំងមន្ត្រីដែលទៅសិក្សាពីទីដើម្បីយើងធ្វើស៊ីហ្គេមខ្លួនឯងធ្វើស៊ីហ្គេមខ្លួនឯងអានេះយើងក៏ត្រូវរៀនសូត្រពីគេដែរពីគេដែរហើយខ្ញុំបានខ្ញុំកណ្ដាលខ្ញុំបានបញ្ជាក់ហើយមូលហេតុមុននេះដែលយើងមិនតន់ធ្វើស៊ីហ្គេមខ្ញុំបានប្រាប់ទៅប្រមុខរដ្ឋថាវិបាលអាស៊ានថាសូមឲ្យយកយល់ដល់កម្ពុជាខ្ញុំត្រូវការលុយដើម្បីធ្វើផ្លូវដើម្បីធ្វើស្ពានដើម្បីធ្វើបឡាយទឹកដើម្បីធ្វើមន្ទីរពេទ្យដើម្បីធ្វើសាលារៀនដើម្បីការកសាងអ្វីដែលជាតម្រូវការនៃជីវភាពប្រជាជនសិនហើយស៊ីហ្គេមលោកពេលប្រទេសដទៃគេធ្វើរួចរាល់អស់ហើយត្រាប់ទាំងឡាយប៉ុន្តែកម្ពុជាអត់ទេលើកពេលរហូតដល់ឆ្នាំ2023តើតើយើងមានលទ្ធភាពគ្រប់គ្រាន់ទើបយើងធ្វើទើបយើងធ្វើព្រោះការធ្វើស៊ីហ្គេមមួយមួយត្រូវចំណាយច្រើនណាស់រាប់ទាំងការហេដ្ឋារចនាសម្ព័ន្ធហេដ្ឋារចនាសម្ព័ន្ធដើម្បីធ្វើឲ្យគ្រប់គ្រាន់ឥឡូវនេះសូម្បីតធវិការក៏ត្រូវបកកតាំងពីឥឡូវនេះមិនមែនចាំដល់ស៊ីហ្គេមបានចាយទេ
បកកពីឥឡូវមួយឆ្នាំបកកប្រហែលមួយឆ្នាំបកកប្រហែលដើម្បីត្រៀមទុកដល់ស៊ីហ្គេមយើងត្រូវចាយសម្រាប់ការងារនៅពេលនោះព្រោះទទួលកីឡាករកីឡាការីពីប្រទេសគេរាប់ពាន់នាក់ឯណោះរាប់ពាន់នាក់ជាតម្រូវការមួយដ៏ធំចឹងទេយើងនៅមានពេលឆ្លងកាត់មួយស៊ីហ្គេម2023 2021នៅវៀតណាមមិនថាទៀតហើយបានចូលបរិយើងចូលបរិយើងពេលនោះធនធានមនុស្សក្នុងវិស័យកីឡារបស់យើងក៏នៅមានការកើតដល់ការកើតមិនដឹងថាតើសកលវិទ្យាល័យឯកទេសកម្ពុជាមានផ្នែកកីឡារបស់ខ្លួនទេបាទបាល់ទាត់ហើយក្នុងបាល់ទាត់មានខ្ជូលក្នុងជម្រើសជាតិខ្លះបាទអត់ទេសាខាប៉ុណ្ណឹងក្នុងចំណោមកីឡារបស់យើងមានកីឡាណាមួយគេរើសចូលក្នុងជម្រើសជាតិអត់តនេះអត់ទេជួនកាលស្បតើមានក្រុមអ្នកខ្លាំងព្រោះក្រុមជម្រើសជាតិមិនមែននៅម្ដងទេក្រុមជម្រើសជាតិវានៅក្រុមនេះនៅក្រុមនេះនៅក្រុមនេះរួចហើយបានគេប្រមូលយកមកចូលក្នុងក្រុមជម្រើសជាតិចឹងទេយើងប្រឹងវឹកហាត់កីឡារបស់យើងឲ្យមានអ្នកខ្លាំងប៉ុកែម្នាក់ឬពីរនាក់ហើយចូលនៅក្នុងក្រុមជម្រើសជាតិគេទៅគឺទៅអារឹងគឺជាការខិតខំរបស់យើងការខិតខំរបស់យើងនេះជាចំណុចទី1ដែលសូមផ្ដាំផ្ញើហើយសូមឲ្យប្រជាពលរដ្ឋរបស់យើងយោគយល់ចំពោះកែវសុខេកែវសុខេដែលម្សិលមិញនេះតតមិនចូលមកក្របហើយធ្វើឲ្យចាញ់មយមាហើយមិនអាចទទួលបានមេដាយមេដាយសម្បត្តិនោះគឺសុំកីឡាគឺវាមានតែឈ្នះហើយចាញ់តែប៉ុណ្្នឹងណាបើឈ្នះនឹងចាញ់កុំហើយវាជារឿងមួយដ៏អាក្រក់ដែលខ្ញុំនិយាយសុំការពារដោយត្រង់តែម្ដងនៅពេលដែលកីឡារបស់យើងកីឡាបាល់ទាត់របស់យើងទាត់ចាញ់វៀតណាមបែរជាចោតទៅកែវសុខេងថាជាកូនរបស់វៀតណាមនេះគឺជារឿងអកុសលបំផុតជារឿងអកុសលបំផុតនៅពេលដែលតតឈ្នះម៉ាឡេស៊ីគឺថាកែវសុខេងជាវីរៈបរោះនៅពេលដែលគេតតចាញ់វៀតណាមថាកែវសុខេងគឺជាកូនមានម្ដាយជាវៀតណាមទោះបីម្ដាយជាស្អីក៏ដោយណាចេះអីក៏ដោយកីឡាករជាតិរបស់យើងកីឡាករជាតិរបស់យើងខ្ញុំឃើញអត្តបទរបស់វៀតណាមគេចុះគេចុះមុនការប្រកួតមុនការប្រកួតជាមួយនឹងកម្ពុជាអ្នកធ្វើដូចថាអ្នកកសែតខាងវៀតណាមគេសិក្សាអំពីប្រវត្តិរបស់កីឡាករកម្ពុជាម្នាក់ម្នាក់ក្នុងនោះគេឲ្យប្រុងប្រយ័ត្នកែវសុខេងនេះតែម្ដងបានសង្កេតថាកែវសុខេងគឺជាតារាសំខាន់នៅក្នុងក្រុមនឹងគេឲ្យប្រយ័ត្នម្នាក់ហ្នឹងណាគេឲ្យប្រយ័ត្នម្នាក់ហ្នឹងអញ្ចឹងបែរជាយើងនាំព្រះចោតនាំព្រះចោតគ្រាន់តែរឿងលេងបាល់ទៅចោតគ្នាណាទៅចោតគ្នាអាហ្នឹងគឺជារឿងមួយដែលខ្ញុំសុំឲ្យពលរដ្ឋរបស់យើងមេត្តាយោគយល់ឲ្យបើទោះបីជាសាសនាក៏ដោយវាអត់ត្រូវគឺរឿង
យកលៀបពណ៌កូនលៀបពណ៌ប្រជាជនខ្លួនឯងទៅជាអារឿងលៀបពណ៌ហ្នឹងគឺជាវប្បធម៌របស់ក្រុមប្រឆាំងកាប់មុខនិយាយឲ្យច្បាស់អញ្ចឹងរបស់ហ្នឹងហើយក្រុមហ្នឹងជាក្រុមចង្រៃបំផុតដែលនាំប្រទេសលិចលង់នោះឲ្យតែចង់ប្រឆាំងណាណាដូចជាទម្លាក់សម្ដេចព្រះនរោត្តមសីហនុចោតសម្ដេចព្រះនរោត្តមសីហនុថាចូលដៃជាមួយវៀតណាមវៀតកុងនិងវៀតណាមជឿគឺរឿងតែប៉ុណ្្នឹងចង់ប្រឆាំងរដ្ឋាភិបាលហ៊ុនសែនគឺចោតរដ្ឋាភិបាលហ៊ុនសែនតែលក់ដីឲ្យវៀតណាមកាត់ដីឲ្យវៀតណាមគឺវារឿងតែប៉ុណ្្នឹងវាអត់មានអីទេណាឆ្ងាយទេហើយបើអញ្ចឹងតើនៅជាមួយគ្នាអីមិនវាមានតែអត់មានឯងអត់អញមានអញអត់ឯងវាមានតែប៉ុណ្្នឹងនយោបាយទឹកឡើងស្រីស៊ីសម្បោចទឹកហើយសម្បោចស៊ីត្រីមិនមែនជាគោលនយោបាយរបស់ខ្ញុំទេណាមានឯងអត់អញមានអញអត់ឯងគឺតាំងពី2003អ្នកណាអ្នកដាក់នយោបាយហ្នឹងអ្នកហ្នឹងដាក់ចេញឲ្យនៅអាមានស៊ីអត់សែនមានសែនអត់ស៊ីឥឡូវជាក់ស្ដែងមានតែសែនទេវាអត់មានស៊ីអាហ្នឹងលើការជាក់ស្ដែងវាអញ្ចឹងខ្ញុំអត់ចង់និយាយទេក៏ប៉ុន្តែខ្ញុំចង់គូបញ្ជាក់ថាមិនមែនជាបន្ទាត់នយោបាយរបស់ហ៊ុនសែនទេតែបន្ទាត់នយោបាយរបស់អ្នកដទៃអញ្ចឹងវាតម្រូវខ្ញុំមិនអាចឲ្យអ្នកឯងសម្លាប់ខ្ញុំបានទេខ្ញុំក៏មិនអាចឲ្យអ្នកឯងធ្វើអ្វីខ្ញុំបានដែរណាតាំងពី2003ប្រកាសចេញមកយ៉ាងអញ្ចឹងបានសង្កេតថាមានឯងអត់អញមានអញអត់ឯងជាមិនមែនជានយោបាយហ៊ុនសែនជានយោបាយរបស់អ្នកដទៃណាហើយសារនយោបាយហឹង្សារយៈពេលកន្លងទៅអញ្ចឹងបានខ្ញុំប្រាប់ពួកអ្នកការទូតមួយចំនួនដែលជួបជាមួយខ្ញុំថាពួកណាឯងអត់មានកោលទោសនៅសារនយោបាយហឹង្សាដែលចេញមកទេសូម្បីតែអ្នករាយការណ៍ពិសេសរបស់អង្គការសហជាតិរ៉ូណាល់ស្វីតក៏បានចេញមកប្រមាននៅសារនយោបាយហឹង្សាបែបនេះប៉ុន្តែបែរជាអ្នកការទូតប្រទេសខ្លះគឺបែរជាខិតខំទម្លាក់កំហុសឲ្យរាជរដ្ឋាភិបាលលើការចាប់ខ្លួននៃក្រុមឧទាមប៉ុន្តែគេអត់បានគិតថាតើក្រុមឧទាមនេះកំពុងធ្វើអីមេឧទាមប្រកាសឲ្យធ្វើអីយើងត្រូវតែចាប់អរិយក៏សូមបញ្ជាក់អំពីបញ្ហានេះបន្តិចព្រោះរឿងដូចជ្រុលពេកលៀបពណ៌គ្នាពេលតតឈ្នះម៉ាឡេ90ពេកទៅជាវីរៈបរោះតតចាញ់វៀតណាមទៅជា90ពេកលក់ក្បាលឲ្យវៀតណាមជាកូនវៀតណាមអញ្ចឹងសូម្បីតែប៉ុណ្្នឹងយើងឃើញកញ្ចៅមនុស្សប្រយ៉ាងម៉េចហើយតើជាតិរបស់យើងបានសុខទេបើអានេះជាខ្ញុំអាមេរិកអានេះជាខ្ញុំចិនអានេះជាខ្ញុំវៀតណាមអានេះជាខ្ញុំប្រាំងហើយអញ្ចឹងជាតិសាសរបស់យើងទៅជាស្អីអានេះខ្ញុំក៏ដាល់ខ្ញុំគ្រាន់តែលើកឡើងគ្រាន់តែវិស័យកីឡាមិនតន់ដល់វិស័យនយោបាយវិស័យនយោបាយចេញសារមកគឺហឹង្សាមកបបែកប្របាក់ជាតិសាសណារួចហើយតាំងខ្លួនថាមិនយកខ្មែរណាធ្វើជាសត្រូវ
ប៉ុន្តែទីចុងបំផុតគឺគំនុំចងពៀរសង្ឃថាចង់លោតមកស៊ីសាច់យើងចង់លោតមកស៊ីសាច់យើងតែរឿងនេះដោយសារតែវាអញ្ចឹងហើយបានវាអញ្ចឹងដោយសារតែអាក្រក់អញ្ចឹងហើយបានវាមិនដែលឈ្នះរឿងវាអញ្ចឹងហើយណាយបន្តចាញ់តទៅទៀតណាស់បន្តចាញ់តទៅទៀតហើយខ្ញុំអត់ទៅណាទេខ្ញុំនៅទៅណាស់